ជប់ការថត ជំរាបសួរបងប្អូនពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាផងដែរបាទថ្ងៃនេះខាងហាងម៉ាសាចាប់សរសៃដៃទេប្រចាំខេត្តកំពតយ៉ាងខ្ញុំសូមធ្វើការចេញវីដេអូមួយទៀតហើយពាក់ព័ន្ធជាមួយនឹងផ្នែកសរសៃបងប្អូនណាហើយយើងខ្ញុំព្រឹកនេះអត់ទាន់មានអតិថិជនយើងគាត់ចូលរួមទទួលយកនៅសេវាកម្មម៉ាសាចាប់សរសៃយើងខ្ញុំទេបាទអត់ទាន់ទេព្រឹកនេះបាទអញ្ចឹងទេខ្ញុំមានពេលវេលាមួយសម្រាប់បង្ហាញជូនទៅដល់បងប្អូនយើងដែលគាត់កំពុងតែស្វែងរកនៅ អឺកន្លែងព្យាបាលសរសៃរបស់គាត់ឧទាហរណ៍គាត់ឈឺស្មាចុកខ្នងចុកចង្កេះឈឺក្បាលវិលមុខអស់កម្លាំងស្ពឹក stress ឈឺសាច់ដុំឈឺឆ្អឹងខ្នងអីហ្នឹងបងប្អូនយើងថាមិនដឹងទៅរកសេវាចាប់សរសៃដល់ជនពិការភ្នែកនរណាទេបាទឥឡូវសម្រាប់អ្នកទឹកដីខេត្តកំពតក៏ដូចជាអ្នកដែលគាត់នៅរាជធានីភ្នំពេញបងប្អូនក៏អាចមករកបានណាបងប្អូនណានៅខេត្តកំពតយើងនៅម្ដុំតាពាំងផលិតបងប្អូនសួរគេថាតាពាំងផលិតនៅណាប៉ុន្តែបច្ចុប្បន្នពីមុនតាពាំងផលិតដែរបងប្អូនប៉ុន្តែឥឡូវនេះផ្លូវបេតុងខ្វែងខ្វាត់ហើយបាទយើងអភិវឌ្ឍដល់ផ្លូវបេតុងអស់ហើយបងប្អូនណាពីមុនមានផ្លូវលំកន្លែងហ្នឹងមានតាពាំងផលិតមួយប៉ុន្តែឥឡូវនេះចាក់បេតុងខ្វែងខ្វាត់ផ្ទះណែនដូចក្នុងបូរីអញ្ចឹងតែកណាតៃតៈឈ្មោះនៅតែតាពាំងផលិតដដែលហ្នឹងអញ្ចឹងអ្នកខេត្តកំពតគាត់ស្គាល់ហើយថាតាពាំងផលិតនៅណាបាទអញ្ចឹងបងប្អូនយើងមានអាការៈចុកថ្លោះក្រេកស្ពឹកស្រពន់ stress គេងលក់ឈឺក្បាលអីបងប្អូនមកខាងយើងខ្ញុំអាចព្យាបាលជូនលោកអ្នកបានបាទនេះបងប្អូនមើលក្រែអូក្រែ5បងប្អូនច្រើនមែនតើក្រែបាទហើយសម្រាប់ទីតាំងវិញគឺផាសុខភាពតែម្ដងបងប្អូនមានភាពធំទូលាយបាទអូធំទូលាយណាស់បងប្អូនអើយបាទយ៉ាងបងប្អូនយើងតនេតនេទៅតើឲ្យជនពិការកម្ពុជារបស់យើងចាប់សរសៃ1ម៉ោងលេងមើលបាទពងចុកខ្នងចុកចកេះផងបងប្អូនណាចឹងបងប្អូនមកកន្លែងនេះគឺត្រូវហើយបងប្អូនគឺគឺថាត្រូវចិត្តតែម្ដងបងប្អូនណាបាទហើយបងប្អូនយើងចង់ថាអេមិនដឹងទីតាំងណាអត់ច្បាស់ហើយអញ្ចឹងសុំលេខទូរស័ព្ទលេខទូរស័ព្ទខ្ញុំ070បាទខ្សែស្មាតណាហើយខ្សែខាត078លេខដូចគ្នា97 32និង98អសម្រាប់ប្រព័ន្ធ Metfone 060 83 44 46អរគុណបងប្អូនអ្នកដែលគាត់មើល Channel YouTube នរៈចាប់ផ្សាយជួយ Subscribe Channel YouTube ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីជាបន្តទៀតបាទអរគុណ ប៊ូតុងថយ